ហ្គេមនឹងលេងប៉ះអ្នកស្គាល់ហើយខ្ញុំពិតជារំភើបខ្លាំងមែនតើ តាំងពីខ្ញុំធ្វើវីដេអូហ្គេម Mobile Legends មួយឆ្នាំជាងមកមិនដែលលេងប៉ះអ្នកស្គាល់ខ្ញុំទេទឹកតែលើកទី1ទេលេងប៉ះ Brother Franco នឹងគាត់ស្គាល់ខ្ញុំហើយខ្ញុំពិតជាមានអារម្មណ៍ថារំភើបខ្លាំងមែនតើខ្ញុំសឹងថាហ្គេមហ្នឹងឲ្យគាត់ឈ្នះហ្មងក៏ប៉ុន្តែឲ្យកើតទេខ្លាចគ្នាយន្តជេរហើយណាមួយហ្គេមហ្នឹងខ្ញុំមកជួយអូរ៉េនគេទៀតចឹងបើចាញ់គេច្បាស់ជាឈប់លេងមួយខ្ញុំហីហើយកន្លែងហ្នឹងខ្ញុំបាននិយាយថាខ្ញុំអស់សិនហីតែការពិតខ្ញុំនៅសិនទេសិនឡើងប៉ុនក៏ដៃហើយហ្គេមហ្នឹងដែរខ្ញុំមកលេង Roger ឆ្កែកាយខ្ញុំចង់លេងណាណាដែរក៏ប៉ុន្តែគ្នាខ្ញុំទៅតាមបាត់អីហើយកន្លែងហ្នឹងឃើញកាប៉េះគួត Brother Franco តំណងខ្លាំងខ្ញុំក៏ចូលខំទៅបាក់ចង់យ៉ាងនេះខ្ទេចខ្ញុំចង់ចូលទៅខំកាប៉េះគួត Brother Fitrin ដែរក៏ប៉ុន្តែអាការទេដោយសារតែគាត់នៅក្នុង turret រហូតហើយវីដេអូមួយហ្នឹងរៀងសែតតិចអីហើយប្រិយមិត្តយើងមើលវីដេអូនេះហើយកុំយំកុំយំប្រាប់ថាកុំយំលឺអត់ ហើយប្រិយមិត្តយើងមានដឹងថាហ្នឹងថ្ងៃស្អែកហ្នឹងគឺជាថ្ងៃ free ticket លើកទី1របស់ event KS បានមកដល់ហើយហើយបើសិនជាប្រិយមិត្តយើងកំពុងទៅរកកន្លែងដាក់ ticket ដែលមានតម្លៃធូរថ្លៃហើយសុវត្ថិភាពដល់ account ហ្នឹងក៏ play សខាង net online store តម្លៃធូរថ្លៃមែនតើហ្មងប្រិយមិត្តយើងសម្រាប់ឈ្មោះ page របស់គាត់ដែលខ្ញុំ mention នឹងឯងហើយ link ឲ្យសាយនៅក្នុង comment ណាប្រិយមិត្តយើងអាចតាក់ទៅខាងគាត់បានកលេចមកមើលសាច់ game យើងវិញ game នេះខ្ញុំលេងពិតជាអន់ខ្លាំងមែនតើហ្មងដោយសារលេងប៉ាអ្នកស្គាល់ខ្ញុំរំភើបខ្លាំងពេកបាយគេចេញទេហើយ game នេះឈ្នះគេដោយសារបានគ្នាខ្ញុំខ្លាំងយងអីចាញ់គេបណ្ដោយហើយកន្លែងហ្នឹងខ្ញុំឃើញ Brother Atlas ក៏ប្រេប្រេ ultimate ចូលចាប់គេខ្ញុំក៏ចូលខំគេក្នុង trade បាន2 kill ដែរ Brother លុយសុតបាន3 kill ដែរចប់ game បាន3 kill ដែរលុយសុតហើយ game របស់យើងក៏ចប់តំណងទៅហើយខ្ញុំក៏ទទួលបាន victory ទៅហើយ Brother Franco បានឃើញវីដេអូនេះហើយកុំភ្លេចចូល comment ផង Brother ណាខ្ញុំប៉ះ Brother រំភើបខ្លាំងមែនតើហ្មងហើយអញ្ចឹងវីដេអូយើងថ្ងៃនេះក៏មានតែប៉ុណ្្នឹងដែរអរគុណច្រើន bye bye ជប់ជប់។